បាទសួស្តីដល់អ្នកទាំងថ្ងៃនេះខ្ញុំធ្វើការណែនាំពីម៉ូទ័រស្វានដូចជា12 វ៉ុលបាទពណ៌ក្រហមមួយនេះបាទអញ្ចឹងយើងមានថែមរបស់មួយចំនួនមកបាទគឺថែមក្បាលប៉ូលីមួយឈុតបាទហើយមានថែមថ្មសាកមួយគ្រាប់ឲ្យបាទហើយមានឆ្នាំងសាកមួយទៀតបាទហើយមានម៉ូទ័រពណ៌ក្រហមមួយនេះ12 វ៉ុលបាទសស្អាតមែនតើនេះយើងមានថែមសម្ភារៈមួយឈុតសម្រាប់គ្រឿងស្វានណាបាទគឺមានផ្លែស្វានចាប់វិញនេះពីវែងបាទហើយនឹងមូលខ្ចៅមួយប្រឡងនោះ9 គ្រាប់បាទទូចហ្នឹងហើយនឹងផ្លែស្វានឈើស្វានដៃហ្នឹង6 គ្រាប់បាទហើយនឹងក្បាលមូលវែងហើយនឹងក្បាលខ្លីហ្នឹងគឺទាំងអស់12 គ្រាប់ហើយextension វាហៅមកចម្រៃហ្នឹងគឺមួយវែងសម្រាប់យើងស្វានកន្លែងចៀតបាទអញ្ចឹងបងប្អូនសូមមើលការបង្ហាញការចាប់ផ្លែស្វានបន្តទៀតបាទជាមួយអ្នកជំនាញយើងនឹងគាត់បង្ហាញបងប្អូនត្រួសបាទហ្នឹងហើយបាទឥឡូវយើងចាប់នេះគឺផ្លែស្វាននេះគឺយើងអាចចាប់ចូលយើងប្រើមួយដៃបាទមានបាទយើងយកដៃយើងមូលហ្នឹងទៅបាទដើម្បីមូលវាហ្នឹងណាបាទហើយផ្លែស្វានគឺយើងចាប់យ៉ាងដូចគ្នាយើងដោះដូចគ្នាហ្នឹងបាទហ្នឹងហើយផ្លែស្វាននេះផ្លែស្វានយើងស្គីលយើងស្វានហើយយើងទៅស្គីលហើយយើងមានប៊ូតុងកាច់ឆ្វេងមួយចេញមួយចូលបានដូចគ្នាបងប្អូនបាទហ្នឹងហើយអូខេបាទនេះយើងប្រកាន់ទៀតប៉ូលីប្រើម៉ូទ័រ12 វ៉ុលវិញបាទនេះប៉ូលីឬក៏យើងហៅថាជាតិសម្អាតទៅបានហើយបាទបាទនេះបងប្អូនបាទហ្នឹងជិះទៅបាទអញ្ចឹងបងប្អូនចាប់អារម្មណ៍បាទនេះ12 វ៉ុលស្វានដែកបាទតាមវាស្វានដែកអូមុតហ្នឹងហើយយើងអាចសាកស្វានឈើបាទអូស្វានឈើស៊ីផុយបាទអូខេแล้วបាទយើងមកមើលការតក្បាលនេះទៅលើជាមួយ12 វ៉ុលបាទការដែលតាមទៅនេះបាទអូខេបាទនេះយើងចាប់វិសបាទប្រើម៉ូទ័រស្វានលេខ12 វ៉ុលមកDCបាទយើងចាប់វាមូលម៉ាស៊ីនបាញ់ទឹកយើងមកពេចទឹកយើងហ្នឹងបាទនេះពេលណាអត់ថ្មបាទវល់អីទេយើងដោះថ្មបញ្ចូលបាទយើងសាកវានេះមកហោចាប់ដើមសាកទៅបាទនេះគឺយើងចូលសាកថ្មបាទគឺចេញពណ៌លឿងនេះគឺមិនតន់សាទេមិនថាបើសិនវាចេញក្រហមមានតែចូលហើយបាទនេះគឺចូលហើយចេញពណ៌ក្រហមអញ្ចឹងណាបាទបងប្អូនបាទហ្នឹងអូខេនេះរបៀបចាក់ថ្មនិងការមើលពិនិត្យមើលថ្មអស់